willing to part with មានន័យថាដាច់ចិត្តហើយយល់ព្រមធ្វើអ្វីមួយយល់ព្រមឬក៏មិនអស់ឡាយឬក៏សុខចិត្តអញ្ចឹងណាសើតើប្រែបែបហ្នឹងឧទាហរណ៍នៃសួរសួរគឺនីសើតើបើចើបញ្ជូសុំកៃថាម៉ានីសើតើបើចើបញ្ជូសុំកៃថាម៉ានេះ ស្មាច់ចិត្តឲ្យយកសិភើមកក្បាលនេះឲ្យគាត់ទេនេះសើតើបើចើបញ្ជូសុំគេថាម៉ាអ្នកស្មាច់ចិត្តឲ្យស្គាល់តែគាត់ទេយើងនិយាយបន្តវ៉សើតើខ្ញុំសុខចិត្តសើតើអញ្ចឹងសើតើនៃស្រួលស្រួលក៏បែបហ្នឹងសើតើគឺសុខចិត្តនេះសើតើបើចើបញ្ជូសុំគេថាម៉ាសុខចិត្តឲ្យស្គាល់តែគាត់ទេវ៉សើតើអូខេ ហើយពាក្យមួយទៀតគឺសើពូទើសើពូទើនេះសើពូទើបើយើងប្រើតាហេតុទៅផានវិញមានន័យថាមិនដាច់ចិត្តមិនអស់អាល័យមិនដាច់ចិត្តមិនអស់អាល័យនៅបន្លោះអាល័យណាសើពូទើសើពូទើនៃឧទាហរណ៍ស្រួលស្រួលគឺម៉ាម៉ាសើពូទើយ៉ាងវ៉ជួចជាអ៊ូ ម៉ាម៉ាសើពូទើយ៉ាងវ៉ជួចជាអ៊ូម៉ាម៉ាម៉ាសើពូទើមិនដាច់អាល័យមិនអាល័យមិនអស់អាល័យឬក៏មិនសុខចិត្តឬក៏មិនដាច់ចិត្តយ៉ាងវ៉ជួចជាអ៊ូយ៉ាងអាវីណាយ៉ាងវ៉ជួចជាអ៊ូហើយខ្ញុំធ្វើកិច្ចការផ្ទះជួចជាអ៊ូធ្វើកិច្ចការផ្ទះចាំម៉ាម៉ាសើពូទើយ៉ាងវ៉ជួចជាអ៊ូម៉ា มันดัจจ์อ่ะខ្ញុំធ្វើកិច្ចការងារផ្ទះអញ្ចឹងសើពូទើពួកយើងប្រើថាមិនដាច់ចិត្តឬក៏មិនអស់ឡើយអូខេអញ្ចឹងបញ្ជាក់ម្ដងទៀតថាសើទើហើយនឹងសើពូទើហ្នឹងសើពូទើហើយនឹងពូសើទើហ្នឹងគឺនៅដូចគ្នាទេយើងចង់ថាសើពូទើក៏បានពូសើទើក៏បានម៉ាម៉ាសើពូទើម៉ាម៉ាពូសើទើយ៉ាងវ៉ជួចជាអ៊ូគឺសើទើដូចគ្នាណាអញ្ចឹងពីរគ្នានេះខ្ញុំមានតែប៉ុណ្្នឹងដើម្បីបង្ហាញហើយខ្ញុំសរុបបន្តិចដើម្បីឲ
the typical supporter. Okay. Supporter. Hay chẳng mình bị rì đâu mà chẳng nốt được chế bị tha xong. Cái xong cái mình này thả áo ấy, bởi cô là áo ấy, hay năng biện môi tiên nhầm áo ấy, đó cứ treo cứ chuột treo chuột treo treo thôi cái ca sẽ là nó nhắn sở tới bây giờ phải thả đã trả lại mình đây tham mình là lọ lại thế phụ sở phụ tớ mình đã thân đâu và lọ lại nó sẽ lại nó xong cái phải thả áo ấy chua che ụ phải thả thơ cái cảm thế ok mình đến nắng bây giờ miền buồn phía chỉ cố nó hay dân chụp nên đâu mình đến khỏi